សង្គ្រាមកម្ពុជានិងវៀតណាមសង្គ្រាមកម្ពុជានិងវៀតណាមគឺជាជម្លោះប្រដាប់អាវុធរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងកម្ពុជាប្រជាធិបតេយ្យតែដឹកនាំដោយប៉ុល ពត សង្គ្រាមនេះបានចាប់ផ្ដើមជាមួយការប៉ះទង្គិចផ្សេងៗគ្នាតាមបណ្ដោយព្រំដែនគោកនិងសមុទ្រវៀតណាមនិងកម្ពុជារវាងឆ្នាំ1975និង1977ជួនកាលមានការពាក់ព័ន្ធនឹងភាពកងទ័ពយោធានានាតែមានទំហំស្មើនឹងកងពលធំថ្ងៃទី25ធ្នូ1978វៀតណាមបានផ្ដើមការលុកលុយកម្ពុជាពេញទីនិងជាបន្តបន្ទាប់ក៏បានកាន់កាប់ប្រទេសនេះបន្ទាប់ពីខ្មែរក្រហមត្រូវបានដកចេញពីអំណាចអំឡុងសង្គ្រាមវៀតណាមពួកកុម្មុយនីសនិយមវៀតណាមនិងខ្មែរក្រហមបានបង្កើតសម្ព័ន្ធភាពមួយដើម្បីប្រឆាំងនឹងរបបដែលមានសហរដ្ឋអាមេរិកនៅពីក្រោយខ្នងក្នុងប្រទេសពួកគេរៀងៗខ្លួនទោះបីជាមានការបង្ហាញជាចំហរបស់ខ្លួននៅការសហការជាមួយពួកវៀតណាមក៏មិនពិតក៏ពួកមេដឹកនាំខ្មែរក្រហមបានភ័យខ្លាចថាពួកកុម្មុយនីសវៀតណាមកំពុងតែមានគម្រោងដើម្បីបង្កើតសហព័ន្ធឥណ្ឌូជីនដែលមានវៀតណាមជាកម្លាំងត្រួតត្រាក្នុងតំបន់នេះដើម្បីដណ្ដើមឲ្យបានការប៉ុនប៉ងជាមុនដោយពួកវៀតណាមត្រួតត្រាខ្លួនពួកមេដឹកនាំខ្មែរក្រហមក៏បានចាប់ផ្ដើមធ្វើបន្សុទ្ធកម្មបុគ្គលិកដែលបង្វឹកដោយវៀតណាមក្នុងជួររបស់ខ្លួននៅពេលដែលរបបលន់ណុលបានចុះចាញ់នៅឆ្នាំ1975បន្ទាប់មកនៅខែឧសភា1975កម្ពុជាប្រជាធិបតេយ្យដែលបានបង្កើតថ្មីមួយនេះបានត្រួតត្រាដោយពួកខ្មែរក្រហមបានចាប់ផ្ដើមបង្កសង្គ្រាមប្រឆាំងនឹងវៀតណាមតែត្រូវបានគាត់សម្គាល់តាមរយៈការវាយប្រហារលើវៀតណាមនៅកោះត្រល់ទោះបីជាការប្រយុទ្ធគ្នាតែបានកើតឡើងរវាងប្រទេសទាំងពីរនេះក៏ដោយក៏ពួកមេដឹកនាំវៀតណាមនិងកម្ពុជាបានរួមគ្នាឡើងវិញដែលបង្កើតជាការដោះដូរការទូតជាសាធារណៈច្រើនលើកច្រើនសារពេញមួយឆ្នាំ1976ដើម្បីធ្វើឲ្យលេចឡើងទំនាក់ទំនងរឹងមាំដោយសង្ឃឹមទុករវាងប្រទេសទាំងពីរនៅពីក្រោយឆាកយ៉ាងណាក៏ដោយក៏ពួកមេដឹកនាំកម្ពុជាបានបន្តភ័យនៅអ្វីដែលខ្លួនបានសង្កេតថាជាការវិទីនិយមឬវិធានិយមរបស់វៀតណាមដូចគ្នាដែរនៅថ្ងៃ30មេសា1977ពួកគេបានបង្កើតការវាយប្រហារយោធាដ៏ធំមួយផ្សេងទៀតលើវៀតណាមដោយតក់ស្លុតតាមរយៈការវាយសម្រុកចូលរបស់កម្ពុជាវៀតណាមក៏បានផ្ដើមការវាយប្រហារសងសឹកមួយវិញនៅចុងឆ្នាំ1977ក្នុងបំណងមួយដើម្បីបង្ខំឲ្យរដ្ឋាភិបាលកម្ពុជាចរចានៅខែមករា1978កងទ័ពវៀតណាមបានដកថយព្រោះគោលដៅនយោបាយរបស់ខ្លួនមិនបានសម្រេចការវាយប្រហារទ្រង់ទ្រាយតូចបានបន្តរវាងប្រទេសទាំងពីរពេញមួយឆ្នាំ1978ដូចគ្នាចិនបានព្យាយាមសម្រុះសម្រួលឲ្យមានការជជែកពិភាក្សាសន្តិភាពរវាងប្រទេសទាំងសងខាងយ៉ាងណាប្រទេសណាក៏ដោយក៏មិនអាចឈានដល់ការសន្យាដែលអាចទទួលយកបាននៅតុចរចាឡើយនៅចុងឆ្នាំ1978ពួកមេដឹកនាំវៀតណាមបានសម្រេចចិត្តបណ្តេញចេញរបបកម្ពុជាប្រជាធិបតេយ្យត្រួតត្រាដោយខ្មែរក្រហមដោយសង្កេតថារបបនេះជារបបនិយមចិននិងមានអធិភាពខ្លាំងចំពោះវៀតណាមថ្ងៃ25ធ្នូ1978កងទ័ពវៀតណាម 150,000 នាក់បានលុកលុយកម្ពុជាប្រជាធិបតេយ្យនិងបានរាតត្បាតក្នុងរយៈពេលត្រឹមតែ2សប្តាហ៍ប៉ុណ្ណោះថ្ងៃ8មករា1979
សាធារណរដ្ឋប្រជានិមិត្តកម្ពុជានិងវៀតណាមត្រូវបានបង្កើតឡើងនៅភ្នំពេញដែលគាត់សម្គាល់នៅការផ្ដើមការកាន់កាប់របស់វៀតណាមរយៈពេល10ឆ្នាំអំឡុងសម័យកាលនោះកម្ពុជាប្រជាធិបតេយ្យរបស់ខ្មែរក្រហមត្រូវបានទទួលស្គាល់ដោយអង្គការសហប្រជាជាតិជារដ្ឋាភិបាលស្របច្បាប់នៃកម្ពុជាដូចគ្នាដែរក្រុមតស៊ូប្រដាប់អាវុធជាច្រើនបានបង្កើតឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងការកាន់កាប់របស់វៀតណាមនៅពីក្រោយឆាកទាំងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃរបបបកប្រជាជនកម្ពុជានៃរដ្ឋាភិបាលចម្រុះនៃរបបសាធារណរដ្ឋប្រជានិមិត្តកម្ពុជាបានខិតជិតក្រុមនៃរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យដើម្បីចាប់ផ្ដើមការជជែកពិភាក្សាសន្តិភាពនៅក្រោមសម្ពាធការទូតនិងសេដ្ឋកិច្ចយ៉ាងធ្ងន់ពីសហគមន៍អន្តរជាតិរដ្ឋាភិបាលវៀតណាមបានអនុវត្តជាបន្តបន្ទាប់នៅដំណើរទម្រង់សេដ្ឋកិច្ចនិងគោលនយោបាយរបស់បរទេសដែលនាំទៅដល់ការដកទ័ពរបស់ខ្លួនពីកម្ពុជាក្នុងខែកញ្ញា1989នៅក្នុងជំនួបក្រៅផ្លូវការចាកាតាលើកទី3នៅឆ្នាំ1990ក្រោមផែនការសន្តិភាពកម្ពុជាដែលឧបត្ថម្ភដោយអូស្ត្រាលីពួកអ្នកតំណាងនៃរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យនិងសាធារណរដ្ឋប្រជានិមិត្តកម្ពុជាបានយល់ព្រមការរៀបចំដោយមានការបែងចែកអំណាចគ្នាដោយការបង្កើតរដ្ឋាភិបាលរួបរวมគ្នាដែលគេស្គាល់ថាជាឧត្តមក្រុមប្រឹក្សាជាតិតួនាទីឧត្តមក្រុមប្រឹក្សាជាតិគឺដើម្បីតំណាងអធិបតេយ្យភាពកម្ពុជាលើឆាកអន្តរជាតិតែកាលនោះអាជ្ញាធរអន្តរការសហប្រជាជាតិនៅកម្ពុជាត្រូវទទួលបន្ទុកជាមួយការត្រួតពិនិត្យគោលនយោបាយក្នុងស្រុករបស់ប្រទេសនេះរហូតដល់រដ្ឋាភិបាលកម្ពុជាត្រូវបានបោះឆ្នោតដោយប្រជាជនតាមរយៈដំណើរការសន្តិភាពប្រជាធិបតេយ្យផ្លូវលំកម្ពុជាដើម្បីសន្តិភាពបានបង្ហាញថាមានការលំបាកពេលដូចគ្នាពួកមេដឹកនាំខ្មែរក្រហមបានសម្រេចចិត្តមិនចូលរួមនៅក្នុងការបោះឆ្នោតជាសកលទេប៉ុន្តែជំនួសមកវិញពួកគេបានជ្រើសយកការរំខានដំណើរការបោះឆ្នោតដោយផ្ដើមការវាយប្រហារយោធាលើពួកអ្នកដែលថែរក្សាសន្តិភាពនិងសម្លាប់ជនអន្តោប្រវេសន៍ជនជាតិវៀតណាមនៅខែឧសភា1993ចលនាហ៊ុនស៊ិនប៉ិចរបស់ព្រះសីហនុបានផ្ដួលគណបកប្រជាជនកម្ពុជាដោយឈ្នះការបោះឆ្នោតជាសកលក៏ប៉ុន្តែពួកមេដឹកនាំគណបកប្រជាជនកម្ពុជាបានបដិសេធទទួលយកការបរាជ័យហើយពួកគេបានប្រកាសខេត្តភាគខាងកើតកម្ពុជាដែលជាទីដែលភាគច្រើននៃសម្លេងរបស់បកប្រជាជនកម្ពុជាដែលស្រូបទាញបានពីទីនោះនឹងធ្វើឧបគមចេញពីកម្ពុជាដើម្បីជៀសវាងលទ្ធផលដូចនេះព្រះអង្គម្ចាស់នរោត្តម រណរដ្ឋមេដឹកនាំហ៊ុនស៊ិនប៉ិចបានយល់ព្រមឲ្យបង្កើតរដ្ឋាភិបាលចម្រុះជាមួយគណបកប្រជាជនកម្ពុជារយៈពេលដ៏ខ្លីមកទៀតរាជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញត្រូវបានស្ដារឡើងវិញហើយពួកខ្មែរក្រហមត្រូវស្ថិតនៅក្រៅច្បាប់ដោយរដ្ឋាភិបាលកម្ពុជាបង្កើតថ្មី